ប្រើប្រាស់ទូបត់បាន គឺវាមានលក្ខណៈងាយស្រួលអញ្ចឹង គឺយើងអាចបត់ដឹកតាមម៉ូតូទៅលក់កន្លែងណាក៏បានដែរ ដូចបងប្អូនឃើញក្នុងវីដេអូនឹងជាក់ស្ដែងអញ្ចឹង។ រូបរាងទូទាំងមូលប៉ុណ្ណឹងណា ទៅតឹង6ទឹក បដោយ1ម៉ែត្រ2 ហើយអាចលើកស្លាបបានទៀត។ នៅពេលដែលយើងចង់ដោះអំបែក យើងគ្រាន់តែដោះថាសវាទាំង4ចេញមក ដោយថាសមួយប្រើប្រឡងទៅ2គ្រាប់ទេណា។ អញ្ចឹងយើងដោះថាសទាំង4វាចេញមករួចរាល់ហើយ បន្ទាប់មកទៀតយើងដោះមេវា មេបដោយវា វាមាន2ដើមនេះ ដូចក្រុមការងារគាត់កំពុងដោះឲ្យមើលហើយ។ ដោះហើយគឺយើងអាចបត់បានហើយ ដឹកតាមកង់3ក៏បាន ដឹកតាមម៉ូតូខ្លួនឯងក៏បានណា។ អញ្ចឹងទៅដល់កន្លែងណា យើងទៅឡើងលក់កន្លែងនឹងបានងាយស្រួល ពិសេសឲ្យបងប្អូនលក់ដូរមែនតែនណា។ បាទ អានេះយើងរៀបចំវិចខ្ចប់ផ្ញើឲ្យភ្ញៀវទៅខេត្តណា គឺយើងវិចខ្ចប់ទូមួយ គឺយើងបត់ទៅបានប៉ុណ្ណឹង។ បងប្អូនមើលទៅ ក្រុមការងារគាត់កំពុងរៀបចំវិចខ្ចប់ឲ្យភ្ញៀវទៅខេត្តហើយ។ អញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តណា ទំនាក់ទំនងមក បត់ហើយប៉ុណ្ណឹង